បាទសួស្តីម្ដងទៀតនៅក្នុងវីដេអូទី2នេះខ្ញុំនឹងធ្វើការបញ្ជាក់និងបង្ហាញអំពីសារៈប្រយោជន៍នៃ component មួយមួយទាំង30របស់កម្មវិធី MATLAB ដែលយើងនឹងធ្វើការ design នៅក្នុង App Designer ចឹងនៅក្នុង App Designer របស់យើងវារួមបញ្ចូល component library ដែលវាមាន30 componentប្លែកៗពីគ្នាដែលយើងអាចយកមកធ្វើការ design បាននៅក្នុងនោះដែរគឺដំបូងគេគឺ axis axis គឺជា component មួយប្រភេទដែលប្រើទុកសម្រាប់ view plot ជាទម្រង់ 2D និង 3D ដែលជា component មួយពេញនិយមនៅក្នុងកម្មវិធី MATLAB ក្នុងការធ្វើការ analyze ជាមួយនឹង data ជាទម្រង់ log នៅក្នុង plot នេះដែរគឺយើងមាន axis axis និង title របស់វាហើយយើងអាចធ្វើការ plot data នៅក្នុងនេះបានដែលវាមានដែលយើងសិក្សាទៅលើការផ្នែក plot ដែលមានទាំង 2D និង 3D ចឹងនៅក្នុង plot នេះដែរគឺវាមាន property របស់វាច្រើនមានដូចជា title ខ្ញុំអាចដូរវាទៅជា plot example ឬក៏ ax របស់វាខ្ញុំអាចដូរទៅជា distance ឬក៏ ax ខ្ញុំដូរទៅជា time អញ្ចឹងនៅក្នុងនោះដែរពេលដែលយើងដូរខាងផ្នែក property របស់ axis វានឹងធ្វើការប្រែប្រួល axis ដូចជា axis date axis show និង title របស់វាមួយវិញទៀតយើងអាចកំណត់ទៅជា font name យើងចង់បានទៅជា Tahoma យើងអាច select វ័យឈ្មោះវានៅនឹងមកទីហើយយើងក៏បាន Tahoma បាទអញ្ចឹងវាចេញ Tahoma ឲ្យឬក៏ចង់បានទៅជា bold អញ្ចឹងរាល់អក្សរដែលមាននៅក្នុង axis ហ្នឹងគឺវានឹងប្រែទៅជា bold ឬខ្ញុំអាចប្រែប្រួល font យើងអាចដាក់16សាខ្ញុំ font វាធំទៅធំទៅនេះខ្ញុំអាចទាញព្រិចព្រមទំហំរបស់ plot នឹងបាននៅក្នុងនោះដែរមកពេលដែលយើងចង់ឲ្យវាបង្ហាញ level ឬក៏កម្រិតរបស់យើងនេះវាល្អិតជាងមុនអញ្ចឹងយើងអាចកំណត់នៅក្នុងនេះនៅក្នុងចំណុច tick tick នេះយើងឃើញថាវាជាចំណុចមួយដែលទុកសម្រាប់កំណត់តម្លៃនៅក្នុងជួរ date របស់ axis x ឥឡូវវាដូរទៅជា distance វិញអញ្ចឹងវាមាន0 0.2 0.4 0.6 កើនរហូតបើសិនជាយើងចង់ធ្វើការប្រែប្រួលយើងអាចកំណត់នៅក្នុងនឹងបានប៉ុន្តែករណីដែលយើងចង់ប្រើ default របស់វាគឺយើងកំណត់យើងមិនបាច់កំណត់ទេយើងទុកវាចោលចឹងចុះនៅពេលដែលយើង plot data នៅក្នុង program វានឹង automatic ដូរដល់ខ្លួនឯងនៅក្នុងនេះដែរគឺវាមាន ruler ជាទម្រង់នៃបន្ទាត់របស់យើងថាតើយើងកំណត់វាធម្មតាដែនធម្មតាដាក់ពណ៌អីឬក៏ទិសដៅវេទនាគឺយើងអាចកំណត់នៅក្នុងកន្លែង ruler អញ្ចឹងវាមានច្រើនមែនទែនអញ្ចឹងខ្ញុំសូមរំលងទៅកាន់ tool ទី2គឺប៊ូតុងនៅក្នុងប៊ូតុងគឺជា tool មួយសម្រាប់ឲ្យយើងចុចដើម្បីធ្វើការភាគច្រើនគឺប៊ូតុងត្រូវបានប្រើប្រាស់នៅគ្រប់ទីកន្លែងសម្រាប់ដំណើរការជំនួសប៊ូតុងមែនតែនដូចជាភូប៊ូតុងភូប៊ូតុងភ្ជាប់ភូប៊ូតុងផ្ដាច់យើងអាចមានប្រើប្រាស់នៅក្នុងនោះទាំងអស់ចំណែកប៊ូតុងរបស់យើងគឺมันខុសគ្នាពី axis ប្រហែលទេគឺវាមានឈ្មោះរបស់វាយើងអាចធ្វើការកែប្រែឈ្មោះវាដូចជាខ្ញុំចង់ដាក់ប៊ូតុង lamp 1អញ្ចឹងវានឹងប្រែប្រួលទៅជាប៊ូតុង lamp 1ហើយនៅក្នុង component browser របស់វាក៏វាដូរទៅប៊ូតុង lamp 1ដូចគ្នានៅក្នុងប៊ូតុងនេះយើងអាចដាក់ទៅជា icon ហ្នឹងគឺរូបភាពផ្សេងៗយើងអាច align icon ឆ្វេង icon ស្ដាំបើធៀបជាមួយនឹងផ្ទៃ shape របស់ប៊ូតុងរបស់យើងយើងអាចធ្វើការប្រែប្រួល font ប្រែប្រួលទំហំ font bold ពណ៌របស់អក្សរពណ៌ខ្មៅយើងអាចដូរទៅជាពណ៌ផ្សេងៗឬក៏ background របស់វាគឺយើងដូរពណ៌ក៏បាន
ប៉ុន្តែគណៈដែលយើងប្រើជា icon ហើយយើងមិនចាំបាច់ដូរ background ទេនៅក្នុងនឹងមួយទៀតគឺយើងមាន checkbox checkbox គឺប្រើសម្រាប់ពិតឬក៏មិនពិតនៅក្នុង value របស់វាគឺមាន2គឺតម្លៃ0ហើយនិងតម្លៃ1នៅពេលដែលយើងមិន tick គឺចាប់ដើមដំបូងគឺតម្លៃ checkbox ស្មើ0ចំណែកពេលដែលយើង tick checkbox របស់យើងគឺស្មើ1នៅក្នុងនឹងដែរយើងអាចប្រែប្រួលអាចដាក់ទៅជា male or female ចឹងយើងអាចធ្វើការសិតនៅជំរើសរបស់ការប្រើប្រាស់ឬក៏ខ្ញុំអាចមាន deck picker នេះគឺជា component ប្រើសម្រាប់ជ្រើសរើសថ្ងៃខែចង់បានថ្ងៃខែត្រឹមត្រឹមគឺយើងជ្រើសនៅក្នុង deck picker និងវាបោះតំណែងមកឲ្យយើងជាថ្ងៃខែឆ្នាំបន្ទាប់មកទៀតមាន drop down គឺជា component មួយដែលយើងប្រើសម្រាប់ជ្រើសរើសនៅជំរើសជាច្រើនដែលពេលដែលយើងចុចទៅលើកន្លែង option នេះគឺវានឹងធ្លាក់នៅជំរើសដែលយើងបានកំណត់ឲ្យវាដូចនៅក្នុងឧទាហរណ៍ default របស់វាគឺមាន option 1 2 3 4ឬខ្ញុំអាច select lamp 1 lamp 2 lamp 2lamp 3និង lamp 4ព្រោះតែយើងចង់បាន5យើងអាចថែមមួយទៀតមក lamp 5អញ្ចឹងខ្ញុំសូមធ្វើការ run test សាកល្បងមើលអញ្ចឹងយើងមានប៊ូតុងយើងមាន male female ហើយយើងមាន male យើងអាច tick បានឬក៏មិន tickយើងមាន date picker យើងអាចជ្រើសរើសថ្ងៃខែពេលយើងរើសវាដូចជាឆ្នាំដូចជាអីអញ្ចឹងមកគឺវានឹងបោះតម្លៃមកឲ្យយើងហើយយើងឃើញនៅលើផ្ទាំង date picker ឬក៏ drop box នេះខ្ញុំបង្កើត lamp 1 2 3 4 5អញ្ចឹងមកគឺយើងធ្វើការ select បានវាខ្ញុំ select lamp 4អញ្ចឹងវា load ឲ្យ lamp 4នៅក្នុងមួយទៀតយើងមាន edit fieldedit field មាន2គឺ edit field ជា numeric និង edit field ជា text អញ្ចឹង edit field គឺជាផ្ទៃមួយដែលយើងអាចបញ្ចូលទៅនៃបាននៅពេលដែលយើងដំណើរការ application របស់យើងចំណែក label copy edit field ដោយសារតែ label គឺជាផ្ទាំងសម្រាប់បង្ហាញអក្សរឬលេខតែប៉ុន្តែយើងមិនអាច edit បាននៅពេលដែលដំណើរការដូចជាខ្ញុំដាក់ថាPPI education អញ្ចឹងខ្ញុំអាចធ្វើការ run មើលអញ្ចឹងនៅក្នុង edit field ទី1របស់យើងគឺជា edit field ជាទម្រង់ numeric គឺចេញមកគឺវាដឹងតែចេញលេខ0ឲ្យហើយពីព្រោះយើងដាក់លេខអីចូលត្រូវដាក់លេខចូលអញ្ចឹងដល់ពេលដែលយើងវាយអក្សរចូលវាដាក់ថា value must be numeric អញ្ចឹងគេដាច់ខាតត្រូវយើងវាយទៅជាទម្រង់លេខចំណែក edit field ទី2គឺយើងអាចវាយអីចូលក៏បានដែរជាអក្សរក៏បានជាលេខក៏បានអញ្ចឹងគឺយើងអាចវាយជាទម្រង់តួអក្សរចំណែក label របស់យើងមិញហ្នឹងគឺ PPI education ខ្ញុំទៅសរសេរថា PPI education អញ្ចឹងចំណែកនេះគឺយើងអាច edit បានទេអញ្ចឹងនៅក្នុងហ្នឹង edit field គឺសំដៅទៅលើផ្ទាំង box មួយដែលយើងអាចបញ្ចូលទិន្នន័យបាននៅពេលដែលយើង run ដំណើរការចំណែក label គឺយើងមិនអាចធ្វើការប្រែប្រួលបានទេមួយវិញទៀតគឺតកតជាមួយនឹង list box list box នេះគឺវាស្រៀងគ្នាជាមួយនឹង drop down ដែរប៉ុន្តែ list box គឺវាបង្ហាញទាំងអស់នៅ item ដែលយើងមានចំពោះ drop down ទោះតែយើងចុចទៅលើកន្លែង lamp 1នេះឬក៏កន្លែង option របស់វានេះបានវាបញ្ចេញជា list មកឲ្យយើងចំណែក list box គឺវាបង្ហាញ item ឬក៏ list ទាំង lain ណាដែលយើងមានទាំងអស់មកឲ្យយើងដូចជាផ្ទាំងបង្ហាញបទចម្រៀងឯជាដើមនៅក្នុងនោះដែរយើងមានមួយទៀតគឺមាន radio button group radio button group នេះគឺប្រើសម្រាប់ជាជម្រើសទី1ទី2ទី3អញ្ចឹងនៅពេលដែលយើងជ្រើសរើសគឺមានតែមួយគត់ក្នុងចំណោម group ទាំង3ហ្នឹង
សិនតែយើងយកជម្រើសទី2ជម្រើសទី1ទី3គឺវានឹងមិន select ឲ្យទេចំណែកតទៅជាមួយនឹង checkbox របស់យើងយើងអាច select មួយណាក៏បានដែរឧទាហរណ៍ថាខ្ញុំមាន checkbox 3ដែរ checkbox 3ខ្ញុំ run វាចឹងចំពោះ checkbox យើងអាច tick ទាំងអស់ tick ទាំងអស់ប៉ុន្តែប៊ូតុង group របស់យើងគឺយើងមិនអាច tick ទាំងអស់ទេគឺយើង tick មួយគឺដឹងថា2ទៀតអត់នេះខ្ញុំលើកវាទៅមកខាងសិនជំហានបន្ទាប់គឺមាន slide bar នៅក្នុង slide bar គឺវាដូចជា fat នៅក្នុងប្រាប់ចាក់ភ្លេងឬក៏ការបញ្ជានៅរយៈចម្ងាយណាមួយដូចជាសីតុណ្ហភាពអង្សាសេឬក៏សម្ដៅទៅលើល្បឿនអញ្ចឹងយើងអាចកំណត់នៅក្នុងនោះបានវាជាទូទៅ slide bar គេប្រើសម្រាប់កំណត់នៅកម្រិតពន្លឺនិងល្បឿនតែពេលដែលយើងរានដំណើរការវាទៅយើងអាចទាញ slide bar នឹងបានហើយនៅក្នុង slide bar របស់យើងគឺវាមាន value មានន័យថាតម្លៃចាប់ផ្ដើមរបស់វាប្រមាណហើយនឹងដែនរបស់តម្លៃចាប់ផ្ដើមរបស់យើងពីប្រមាណដល់ប្រមាណឧទាហរណ៍ខ្ញុំកំណត់វាចាប់ពី40ទៅដល់70អញ្ចឹង range របស់វាគឺវាមានពី40ទៅ70ហើយ slider គឺយើងអាចកំណត់វាទៅជា show slider ជា show ឬក៏យើងអាចកំណត់ slider ទៅជា slider ផ្ដេកមួយវិញទៀតគឺតទៅជាមួយនឹង spinner អញ្ចឹង spinner គឺជាកំណើននៃតួលេខនៅពេលដែលយើងចុចទៅលើចំណុចព្រួញឡើងលើឬក៏ចុះក្រោមអញ្ចឹង spinner គឺត្រូវបានប្រើសម្រាប់ជ្រើសរើសនៅបរិមាណអ្វីមួយដូចជាទម្ងន់ឬជាចំនួនបរិមាណទឹកនៅក្នុងធុងយើងចង់បានប្រមាណលីត្រយើងអាច select tick នៅលើហ្នឹងយើងអាចជ្រើសរើសឬយើងវាយទៅនៅចូលដូចជាខ្ញុំ run មើលសាកមើលវាមានយើងអាចឲ្យវាកើនលេខ1 2 3 4អញ្ចឹងមកឬក៏ slide bar យើងអាចទាញតម្លៃវាអញ្ចឹងដល់ពេលដែលយើងទាញតម្លៃវាវានឹងទឹកយើងនឹងទទួលបានតម្លៃមួយនៅក្នុងចំណុចដែលយើងបញ្ឈប់វាតែក្នុងនេះដោយសារតែផ្ទាំងរបស់យើងវាតូចពេកខ្ញុំទៅរីកវាបន្តិចគឺយើងចាប់ពីចំណុចគែមនេះមកទាញនេះទៅឆ្វេងបន្តិចអញ្ចឹងយើងអាចអាឡាញឆ្វេងស្ដាំបានវាស្រួលនៅក្នុងទាញយើងគាត់ថាទាញមកវាអាចប្រែប្រួលបានណាអញ្ចឹងមួយវិញទៀតគឺមាន table នេះគឺប្រើសម្រាប់ display ទិន្នន័យជាតារាងមានកលឹមហើយនិង row មានតង្កូប៊ូតុងគឺវាស្រៀងគ្នាជាមួយនឹងប៊ូតុងគ្រុបដែរប៉ុន្តែនេះគឺជាទម្រង់ប៊ូតុងចុចប៉ុន្តែប៊ូតុងគ្រុបគឺជាធីកជាការជ្រើសរើសមួយវិញទៀតគឺយើងឃើញមាន tree គឺជា component មួយដែលប្រើទុកសម្រាប់បង្ហាញទិន្នន័យដូច list box ប៉ុន្តែ tree វាមានគ្រុបរបស់វាមានគ្រុបរបស់វាប្រមាណនៅក្នុងនឹងវាមានធាតអីខ្លះក្នុងនឹងតទៀតអញ្ចឹងគេឲ្យឈ្មោះថា tree អញ្ចឹងសំលុបចោលតែយើងមាន panel គឺជាផ្ទាំងមួយដែលទុកសម្រាប់ទ្រាប់នៅធាតផ្សេងៗដែលយើងចង់ចងវាឲ្យនៅក្រុមតែមួយដូចជាបេតុងជា label អញ្ចឹងពេលដែលយើង move panel ហ្នឹងគឺធាតនៅក្នុង panel ហ្នឹងគឺវាមកជាមួយគ្នាទាំងអស់ហើយវាងាយស្រួលក្នុងការធ្វើការជាក្រុមមួយទៀតមាន tape group គឺដូចខាងលើអញ្ចឹងយើងមាន designer មាន canvas អញ្ចឹងអាហ្នឹងគេហៅថា tape group អញ
Bây giờ dân trong bà ca tab group ta ai dân bây giờ dân trong bà ca tab group ta ai UI bà dân cứ dân ai rồi tab group máu dân ai bà thèm tab group thì bay tab group thì buôn nó bây giờ dân đi sáng cứ dân ai đã tổng mối trong tab group thì buôn tổng phi trong tab thì bay dân ai đã hạ si dân ai đã để tìm kiếm xem bây giờ dân rắn thắt cứ bia bài chạy tôi chia thép thép mùi mùi đặt trên bịch này tôi chia được không càng lời chẳng là gì hả đại design thì mình new vì mình open sale chạy đá ấm lại những cái thép canva vì mình sale đai vì mình online vì mình ấy đai vì mình tầm rộng khó khó khăn này chả năng chia tầm rộng thép group chẳng chấm ai cho delete với cháu ตอนตะเทียบมีเมนูบาร์เมนูบาร์คือดักบานทำดองเทคโนมูลปันแหน่คือวิมีนตำรงโดย Microsoft Word ยังจังวิมีนไฟล์วิมีนเซลเซลอาวิมีน Exit มีน Option วิมีนเทปประต่อประต่อติดโดยเฉพาะ Page Layout โดยเฉพาะ View ไอจีตามจากนั้นยังดักในขนมเมนูบาร์ให้ในขนมการประปรักคือบานทำดองเทคโนมูลปันแหน่ตัวที่คือที instrument component มีคอนเตอร์อันนี้คอนเตอร์มาร้อยไปใบร้อยหกอันนี้คอนเตอร์ก้าวสับระเกเรอันนี้ linear gauge อันนี้ semi circular gauge มีโดยเฉพาะ knob ไอ้สมบัติทางนักน้องอ่านนั่งคือเวสต์แต่มี property ว่าเวสต์เรียงสิ่งคือยังก่อนตาเมื่อเท่ายังไงดังโดยไกลนี่ value มีท่าเชื่อจำลายจับดาวมาวิ่ง limit มีในท่าเชื่อแรงได้ยังจังจำนับท่าตาเอาไปดากาเอาไปดำนากาปีตมพมเลยประมาณตอนเลยประมาณแล้วก็ยังไอมีนเชื่อ degrade knob degrade knob คือกระลิบท้ายบรรทายวิ่งกระลิบมุ้ยมุ้ยดัดดัดวิ่งเข้าปี knob จังknob ข้างช่วยได้นี่คือวิ่งเทียนมาเชื่อ smooth วิ่งอันมีนกรักกรักโดยคังดีเกรดนับอันนี้แรมปูลน้องแรมนี่ยังอาลุบอสอแรมช้อกับบ้านยังอาโดปอถ้าที่ฮอทายังจังมันแรมปอกระห้องนี่แหละปอกระห้องแรมปอกใบตองหรือแรมปอกคิวชิดดามแล้วเชื่อคือนี่มีนสวิตช์มวยมีมีนดับไลออนให้ดังออฟเช่นมาอย่างจังไอออนอย่างดับออนเช่นมาจังออฟออฟอย่างมาสวิตช์ไปโชว์อย่างดับไปโชว์มาอย่างมาสวิตช์ไปโชว์อย่างมีนร็อกเกอร์สวิตช์ร็อกเกอร์สวิตช์อย่างมีนจังกรอยก็คือทองโกสวิตช์มาจังยิมสารันซิมเลชันมีมือจะได้กำลังได้ยังมีนทองโกสวิตช์ยังมีนร็อกเกอร์สวิตช์ยังมีนสวิตช์ยังมีนกลิบบางอย่างกลิบมีนบุนบุนระเวลออฟโลว์มีเดียมไฮไอ้ในขนมนี้ยังไอ้ประทายบานเตียดทายประมาณกับบานเลยอันดับนี้คือกำลังบืนในจังเต้ยังไอ้ดีไซน์บานไอ้จังไอ้เตียงนี้ยังไอ้จัดบานในปีโป้ไปปราศรับดิสเพลย์ยังดำใบอ้อยตันเด็กนั่งไอ้ตัวกาแปรปลุบ้านต่อได้ยังตัวเซนขนมโคบิยูดำใบอ้อยดำลายแปรปลุลยังตันเด็กนั่งแปรปลุลโดยคะแนนยังได้แต่ต้องจมูกนายทีดีกรีเกจไอ้นั่งลีเนียเกจไอ้นั่งซิมบิคิวเลเกจยังตัวกาโคดดำใบตัวอ้อยแบบพลาสติกนั่งแปรปลุลดำลายบานยังวิดีโอบนต่อเทียบยังนั่งตัวกาบางฮานนั่งบางการอุทิศหอตีมุ้ยดำใบได้ออกเหนือบานอันนั้นว่าต่างออกนี่มาสมองคุณ